បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមើលភ្ជុះផ្អើលមកអាឡាបាម៉ាផ្អើលស្ងាត់ឈឹងហ្មងនិយាយទៅអត់មានណាគេបើកលក់បើកអីឯងរត់មកកាសអសន្នស្ងាត់ឈឹងហើយបើមែនតើដូចធម្មតាខ្យល់ធ្លាក់ធម្មតាបើស្រុកខ្មែរយើងភ្លៀងធម្មតាតែដល់ពេលស្រុកអាមេរិកទៅជាភ្ជុះផ្អើលពេញមកមករត់អាឡាបាម៉ានេះផ្អើលអាចមើលប៉ុណ្ណាក៏ចំភ្នែកទៀតចំភ្នែកភ្ជុះទៀតតែដូចជារត់ស្រុកខ្មែរយើងធម្មតានេះគ្មានអីគួរឲ្យព្រឺក្បាលទេប៉ុណ្ណឹងអីបានណាស្រុកខ្មែរយើងអាខ្យល់កន្ត្រាក់ហ្នឹងខ្លាំងយើងអាភ្ជុះនេះ3ដងខ្យល់កន្ត្រាក់យើងអូខេតែមិនដឹងថានៅនេះវាមិនអីនេះតែចំភ្នែកទៀតប៉ុន្តែដោយសារស្រុកនេះវាសម្បូរដើមឈើដើមឈើច្រើនណាស់ដើមឈើធំធំអ៊ីចឹងភ្ជុះហើយចូលដល់ផ្ទះមកទៅបើនៅរត់ណាឬក៏តំបន់ណាធ្វើមានដើមឈើអាចខ្លាំងដែរហើយបើតាមព័ត៌មានគឺកម្លាំងខ្យល់បក់ដល់ទៅ100ម៉ាយក្នុង1ម៉ោងតែកម្លាំងខ្យល់បក់100ម៉ាយក្នុង1ម៉ោងឃើញមើលទៅប៉ុណ្ណឹងវិញគឺដើមឈើទៅប៉ុណ្ណឹងរបាយការណ៍ពីអាឡាបាម៉ាម៉ូប៊ីលអូខេអរគុណបងប្អូនទាំងអស់គ្នាណារបាយការណ៍អំពីខ្យល់ព្យុះឈ្មោះ Sally Hurricane category 2ណាដំណាក់កាលទី2គេហៅដំណាក់កាលទី2 category 2នេះខ្យល់ព្យុះនេះអូខេទីទៀតនឹងអាប់ដេតបន្តទៀតអំពី category 2អរគុណច្រើន